មិនមែនយកសាយកបាត់តែភ្ជួរនៅក្នុងកបីតែភ្ជួរនៅស្រែអាដើមរហូតនេះអស់រយៈពេលតែ3ដងដើម3ដងគេទុកបោះគេហើយមេមេក៏ឯងគេមានសមត្ថភាពជួរនៅបចាញ់គេចេះចង់ចេះចង់យើងត្រូវគិតរឿងហ្នឹងខ្ញុំនិយាយខ្លោះបាទមិនកាន់ជើងវែងមិនកាន់ជើងខាងប្រកាមខាងកីឡាករដែរតែទទួលប្រិមត្តបងប្អូនលោកគ្រូមាសសុគ្រីគឺជាគ្រូរបស់កីឡាករហឹមសេរីដែលទើបតែទទួលបានខ្សែក្រវ៉ាត់ KKF ថ្មីថ្មោងនៅភៀនអិនកាលពីថ្ងៃទឹកកន្លងទៅលោកគ្រូបានបញ្ជាក់ថានេះជាលើកទី1ដែលហឹមសេរីមានឈ្មោះប្រកួតជាពិសេសគឺកីឡាករតូចៗដែលមិនងាយមានឱកាសប្រកួតក្នុងកម្មវិធីធំហើយដណ្ដើមខ្សែក្រវ៉ាត់បែបនេះទេលោកគ្រូក៏សំណូមពរឲ្យអ្នករៀបចំកម្មវិធីក៏ដូចជាបាទ sponsor យកកីឡាករតូចៗមកប្រកួតឲ្យបានច្រើនហើយលោកគ្រូបានសង្កត់ធ្ងន់ទៅលើកីឡាករបាទដែលប្រកួតចាញ់ដឹងចាញ់ឈ្នះដឹងឈ្នះក៏មានលេះច្រើនអញ្ចឹងបងប្អូនបាទយើងស្ដាប់សម្ដីរបស់លោកគ្រូមាសសុគ្រីដូចតទៅកម្មវិធីនេះគេពីមុនពីមុនគេមិនសូវចាប់អារម្មណ៍កឡូតូចតូចបាទកឡូធំតែពេលនេះគេស្មើតែពីអរិនបានរៀបចំកម្មវិធីឲ្យកឡូតូចតូចឲ្យគេថាអរវិញមានមុខមានមាត់អញ្ចឹងទៅហើយចូលឆ្នាំ2024នេះយើងក៏ចាប់ផ្ដើមរើបរើបតាំងពីឆ្នាលរហូតដល់កន្លោតូចតូចយើងមានបានមានសំណាងជាងថាមានសំណាងណាមានសំណាងបានចូលរួមប្រកួតគុនខ្មែរយើងដល់តែបាត់ហ្នឹងហើយបាទគ្រូគាត់ថាអ្វីជាឧបសគ្គដែលធ្វើឲ្យកន្លោតូចមិនសូវមានឱកាសមិនសូវមានទីផ្សារមិនសូវមានខ្សែវត្តពាក់អញ្ចឹងឧបសគ្គមានអីឧបសគ្គនេះសំខាន់បំផុតគឺអ្នកឧបត្ថម្ភកម្មវិធីតែខាង TV គាត់ចង់លឺណាប៉ុន្តែខាងអ្នកឧបត្ថម្ភនិយាយឲ្យខ្លីនិយាយឲ្យត្រង់ឲ្យស្មោះអស់ពីបេះដូងរបស់អ្នកគឺគាត់ចូលចិត្តគីឡូធំធំហ្នឹងហើយតែបើសិនជាតាម sponsor អ្នកឧបត្ថម្ភកម្មវិធីគប់ស្ថានីយជួយលើកតម្កើងកីឡាករថ្នាល់កីឡាករគីឡូតូចតូចទៅកីឡាតូចតូចកីឡាករថ្នាល់ហ្នឹងវាគង់តែគីឡូធំឯពេលថ្ងៃក្រោយទៅហ្នឹងហើយហើយជាវិស័យមួយដែលយើងបណ្ដុះបណ្ដាលអភិវឌ្ឍបើតាមខ្ញុំមើលផ្ទាល់ខាងពី sponsor មិនសូវចាប់អារម្មណ៍ទៅតូចគឺមួយទៀតគឺពាក់ព័ន្ធទៅនឹងអ្នកគាំទ្រលោកគ្រូត្រឹមត្រូវហើយមួយទៀតឲ្យតោះបងប្អូនពីច្រើនគឺតែងតែខមមិនថាចង់បានកឡូតូចឲ្យលេងតាមទីធំនឹងគេវាយខ្សែក្បាត់ប៉ុន្តែឲ្យតែដល់គូកឡូតូចភ្លាមទាំងអ្នកមើលផ្ទាល់នៅសំវៀនទាំងអ្នកមើលនៅតាម online គឺចាប់បានចេញមកបដាបដាហ្មងមិនដូចជាអត់សូវចាប់អារម្មណ៍ទេគូកឡូធំព្រោះខ្លួនឯងអើត្រង់ហ្នឹងហើយយើងក៏លេងបើវិញតែយើងគួរតែគិតថាគាត់មើលក្នុងនៃសភាពណាឬមើលក្នុងនៃអភិវឌ្ឍអានឹងលើកំណត់កើតមនុស្សយើងវាមានកំណត់ផ្សេងផ្សេងគ្នាប៉ុន្តែមើលកំណត់គេអភិវឌ្ឍគេមិនគិតកឡូធំតូចគិតរឿងសមត្ថភាពហ្នឹងតែមករយៈក្រោយគឺប្រហែលឆ្នាំចុងក្រោយលោកគ្រូគិតឃើញថាមានការលើកស្ទួយកឡូតូចរៀងច្រើនជាងប្រហែលឆ្នាំមុននេះលោកគ្រូបើខ្ញុំគិតទៅពីមុនអត់ទេប៉ុន្តែចាប់ផ្ដើមពីមុនណាគេអត់គិតរឿងកឡូតូចធំទេប៉ុន្តែពេលសម័យដែលក៏ក្រៅពីណាក៏ក្រៅពេលដែលយើងផ្ទុះហ្នឹងគឺបន្ទាប់ពីកូវីដផុតពីកូវីដយើងគិតទៅថា2023ហ្នឹងគឺក្រៅមកតាំងពីមានព្រមតំណាងរឿងបងកឡូធំធំមកយូរគេភ្លេចកឡូតូចអស់តែទាំលើកនេះចូល2024ទាំប្រហែលជាខ្ញុំគិតថាចាប់ផ្ដើមពីយើងមានកម្រិតគិតទៅប្រហែលជាខែ4ចូលឆ្នាំមកគិតដល់ពេលនេះបានចេញកម្មវិធីថោនក៏មាននេះក៏មានហើយអាទិត្យក្រោយមានបញ្ញវន្តទៀតហ្នឹងហើយហើយខ្ញុំសូមអរគុណដល់សានីនិងអ្នកឧបត្ថម្ភកម្មវិធីដែលបានជួយកកោះមកឲ្យខាងកឡូទូទូហ្នឹងមានសិទ្ធិបានប្រកួតមានថាវិការបានច្រើន
ដូចជាប្រមាណខែមុនដូចជាកម្រៀងគាត់បានគីឡូតូចមួយតាំងគីឡូម៉ាត់ដែរគីឡូ54គីឡូ54ហើយសេរីគីឡូតែតែគេបាននៅក្នុងនាមគេគិតស៊ីងទេអញ្ចឹងយើងតែបាយចាយថាគិតបុកស៊ីងផ្សេងបដលសរុបគុណខ្មែរផ្សេងពីដើមហ៊ីមកម្រៀងក៏វាយគុណខ្មែរដែរតែបើនេះអានេះខ្ញុំឯងកម្រិតខ្ញុំឯងថាយើងមនុស្សម្នាក់អាចវាយ2-3សកលក៏ចេះវាយគិតក៏ចេះវាយគុណខ្មែរក៏ចេះវាយក៏ប៉ុន្តែសកម្មភាពពេលប្រកួតតែតែព្រិចព្រាំងខុសបន្តិចគេចាប់កំហុសអញ្ញាកដាចាប់កំហុសគឺអ្វីដែលយើងបានវាយមកបានពិនទុកប្រហែលហ្នឹងខុសតម្លងគេកាត់ចោលអស់យើងចាញ់គេតែពិសោធន៍ខ្ញុំសេរីដល់បាយដល់ទៅវាយគេបាយគេចង់បកាច់បកិនដល់ដល់ច្រឡំឡើងជង្គង់ចប់ដល់ហើយនៅហ្វីលីពីនគាត់ហ្នឹងហើយចាំខ្ញុំតែចាំអញ្ចឹងបានថាវាប្របាកអញ្ចឹងមកណាជំនាញណាបើសិនតែយើងចេះជំនាញច្រើនហើយយើងចាប់មិនបានប៉ិតប្រកាសវាត្រូវកើតហានិភ័យហើយធ្វើឲ្យបាត់បង់គេហៅគេតម្លៃមរតកដូនតាយើងគឺគុណខ្មែរយើងហ្នឹងហើយអញ្ចឹងសនុំពោមិនមែនសនុំពោទេបណ្ដាបើខ្ញុំគិតឃើញមតិខ្ញុំដែលចូលរួមនេះក្នុងនៃសំណាថាយើងគួរតែបង្កើតដាច់ដាច់ទៅឲ្យមានការផ្អល់ច្រឡំបងប្អូនណាហ្វ្រេនណាគាត់ទៅគាត់ចាំមើលចុំអាហ្នឹងចូលគៀមមិនក៏មិនចាប់បាយគង់អាហ្នឹងមិនបាយកាយគាត់អត់បានយល់ថានេះជាច្បាប់របស់កីឡាប្រភេទនេះមួយជាមួយលោកពូលឹងងាកមកកាន់ការរៀបចំរបស់ PNN ឃើញថាមានការដាក់ឲ្យប្រកួតទៅដើមហើយមានការដាក់ឲ្យទៅដើមហើយហើយមានការការពារទៀតលោកមិនជាលើកទី1មានម្ដងហើយជា2ដងហើយប្រាក់រង្វាន់គឺកើនឡើងហូតហ្នឹងវាជួយឲ្យតម្លៃម្ចាស់ខ្សែក្បាត់កម្រិតណាដែរលោកនេះជាការអភិវឌ្ឍមួយមិនយកខ្សែក្បាត់តែភ្ជួរនៅក្នុងកបីតែភ្ជួរនៅស្រែដាក់នៅលើធ្នើទេគឺខ្សែក្បាត់ហ្នឹងគឺទុកសម្រាប់ជានិមិត្តភាពដើម្បីទុកឲ្យគេដណ្ដើមអ្នកដែលមានស្រាប់ហើយដណ្ដើមហើយគេដណ្ដើមប្រហែលដងម្ដង2ដង3ដងគឺច្បាប់វាបើខ្ញុំធ្លាប់ដឹងមានអ្នកគេដាក់ដណ្ដើមរហូតទេអស់រយៈពេលតែ3ដងដណ្ដើម3ដងគេទុករបស់គេហើយអាហ្នឹងជាម្ចាស់ខ្លួនរបស់គេហើយមានអ្នកអង្គុយដណ្ដើមតាមជីវិតនោះស្រាប់ដល់ចាស់ហើយគ្នាតម្លៃបានគីឡូនេះឡើងនេះថៃថៃមិនជាប់មិនអញ្ចឹងណាអានេះយើងនិយាយឲ្យឃើញអ្នកនរគ្នាមិនថាយកខ្សែក្បាត់មួយមកតាំងទុកហើយចាំកីឡាករវាតែងតែទងន់ធ្ងន់ធ្ងន់ទៅអញ្ចឹងរយៈពេលប្រហែលខែដែលត្រូវដណ្ដើមបន្ទាប់មកដងហើយរយៈពេលប្រហែលខែដែលត្រូវដណ្ដើមទៀតហើយដណ្ដើមប្រហែលដងដាក់អស់ចិត្តមកដណ្ដើមណានេះអានឹងវាអញ្ចឹងតែត្រូវមានចោលរបស់វាគីឡូ51មករយៈក្រោយឃើញថាក្មេងៗកំពុងឡើងជើងច្រើនមែនតើគូបារម្ភអត់លោកគ្រូបើមានឱកាសក្នុងការការពារលើក្រោយទេបងចំពោះខ្ញុំណាក្មេងៗក្រោយគេមានសមត្ថភាពខ្ញុំវិភាគឲ្យផ្ទាល់ឲ្យមិនបាយតម្លៃគេមានសន្ទុះគេមានទឹកចិត្តហើយគេមានកម្លាំងជាងសរីអាយុច្រើនដែរហើយក៏មិនអាចខ្ញុំគិតថាបើយើងមិនគិតមិនបានដល់មិនប្រឹងប្រែងមិនភេរភាពរឿងកាឡូរបស់យើងហ្នឹងគឺយើងប្រកាសឆ្លាយក្រោយបានឆ្លាយក្រោយបាទពួកក្មេងឥឡូវគេអភិវឌ្ឍខ្លួនមានអាចារ្យអត់អភិវឌ្ឍខ្លួនទេជួនដល់បច្ចាញ់គេចេះចង់យើងត្រូវគិតរឿងហ្នឹងខ្ញុំនិយាយខ្លោះមិនកាន់ជើងវែងមិនកាន់ជើងខាងប្រកាសខាងកីឡាករដែរតែទទួលស្គាល់ការពិតចាញ់គឺចាញ់ឈ្នះគឺឈ្នះបាទអាហ្នឹងបានយើងអភិវឌ្ឍកីឡាហើយបើយើងចាំតែឲ្យគេជួយយើងបានគុណខ្មែរយើងឡើងថ្ងៃណានេះថ្ងៃនេះនិយាយអស់ហើយប៉ណ្ណឹងអរគុណច្រើនហ្នឹងហើយអរគុណច្រើនហើយកុំបកកាយប្រកាន់តែនិយាយចេញពី3ដងបើ3ដងទាំងអស់គ្នាអរគុណអូនណាអរគុណសុខសប្បាយគាត់